បាទជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាបាទសូមស្វាគមន៍មកកាន់ Channel ចន្ទរាលូឡានថ្ងៃនេះខ្ញុំបាទមានឡានSamsung 12កៅអីឆ្នាំ95ដ៏ស្រស់ស្អាតមួយមកចែកជូនដល់បងប្អូនពុកម៉ែលោកយាយលោកតាលោកពូអ្នកមីងដែលនៅទីបណ្ដាខេត្តចិត្តឆ្ងាយក្តីនៅក្នុងក្រុងក្តីជនបទក្តីស្រុកស្រែចម្ការក្តីដែលគាត់ចង់មានបំណងចង់កំពុងស្វែងរកឡានយកទៅដឹកទំនិញដឹកភ្ញៀវបាទដាក់ជួលឲ្យរោងចក្រឬក៏ដឹកសិស្សសាលាអីបាទត្រូវបាច់តែម្ដងជាមួយឡានដែលមានតម្លៃសមរម្យហើយបាទលក្ខណៈខ្នាតមធ្យមបាទគឺ12កៅអីពណ៌សនេះបាទអញ្ចឹងមុននឹងខ្ញុំចូល live លម្អិតជូនបងប្អូនពុកម៉ែលោកអ៊ំលោកយាយលោកតាមើលទាំងស្រុងទាំងអស់នៃឡាននេះហើយសូមបងលោកពូអ្នកមីងដែលជាប្រិយមិត្តថ្មីណាតែអត់ទាន់បាន Subscribe Channel ខ្ញុំទេជួយ Subscribe ម្នាក់មួយមកហើយនឹងសូមចុចសញ្ញាកណ្ដឹងផងធ្វើដូចនេះបងប្អូននឹងមិនងាយទទួលបាត់បង់ការដែលខ្ញុំផុសថ្មីគឺវាងាយស្រួលដល់បងប្អូនបានទទួលវានឹងលោតប្រាប់ចូលក្នុងទូរស័ព្ទដៃរបស់បងប្អូនភ្លាមតែម្ដងអ្វីដែលខ្ញុំមានថ្មីបង្ហាញដល់បងប្អូនគឺបងប្អូនអាចឃើញបានលឿនមុនគេអាចទិញតាន់មុនគេអូខេអញ្ចឹងខ្ញុំនឹងបង្អិតតែម្ដងជាមួយឡាន Samsung 12កៅអីឆ្នាំ95នេះថាតើវាមានសម្រស់គុណភាពបែបណាតើបងប្អូនមើលហើយនឹងអាចចាប់អារម្មណ៍មានចង់បានដែរអត់ណាចឹងមើលសិនណាមើលពីចម្ងាយសិនដើម្បីបងប្អូនចំណេញពេលវេលាទាំងអស់គ្នាកុំឲ្យខាតក្នុងការដើរមើលឡានហ្នឹងហើយបាទអញ្ចឹងសភាពលក្ខណៈឡាននេះគឺនៅស្រស់ស្អាតបាទយើងមានការតុបតែងហើយបាទទាំងទឹកថ្នាំទាំងក្នុងខាងក្រៅអីវាល្មមនឹងបងប្អូនយកទៅមិនចំណាយពេលវេលាចំណាយលុយធ្វើជួសជុលថែមថយនេះឲ្យច្រើនទៀតទេបាទបងប្អូនមើលទៅទឹកថ្នាំវាគឺនៅស្អាតបាន 70% បាទឡានមកទឹកជិះបំផុតក្នុងការបាញ់ការអីទេប៉ុន្តែសំខាន់យើងបាញ់អីក៏បាញ់ចោលសំខាន់ឲ្យតែស្អាតហើយក៏មិនជួសជុលអីច្រើនទៀតបាទអញ្ចឹងដូចបងប្អូនមើលទៅបាទនេះបាទភាពលក្ខណៈវាមកជុំណាខ្ញុំបង្ហាញមួយលម្អិតឲ្យបងប្អូនមើលហើយអញ្ចឹងបាទគឺនិយាយទៅស្អាតអស់ហើយមកកាផ្លេបាទបាទអញ្ចឹងគឺសម្រស់វាមកជុំនេះនៅមួយអែមបាទមួយអែមហើយបាទមកបងប្អូនយកទៅលក្ខណៈថាគាត់មានថាវិការមធ្យមហើយក៏តម្រូវការមិនចង់បានធំពេកត្រឹម12កៅអីយកទៅប្រើប្រាស់ជាលក្ខណៈគ្រួសារក្តីដឹកតំណែងក្តីដឹកភ្ញៀវរថតាក់ស៊ីអីមុំក្តីបាទគឺត្រូវឲ្យតម្លៃគឺវាល្មមសមរម្យបាទខ្ញុំដាក់នៅខាងលើនៃចំណងជើងវីដេអូទីតាំងមើលនៅទីក្រុងភ្នំពេញលេខទូរស័ព្ទខ្ញុំមាន3ប្រព័ន្ធហើយណាបងប្អូនអញ្ចឹងខ្ញុំនឹងថតពីខាងមុខពីជុំវិញឆ្វេងស្ដាំអស់ហើយឥឡូវយើងទៅមើលខាងក្នុងម្ដងសិនបាទខាងក្រៅនេះគឺមើលហើយក្នុងឡាននឹងមិនដែរបាទសភាពលក្ខណៈក្នុងឡានគឺដូចបងប្អូនមើលទៅបាទកៅអីវាគឺកៅអីរបស់វាស៊ីនរបស់វាហ្នឹងសម្គាល់ទឹកដោះគោបាទទឹកដោះគោហ្នឹងឯងមានវាយតែមាក់ស្ដេះអីស្អាតបាទតែដូចបងប្អូនមើលទៅនេះអញ្ចឹងបងប្អូនមើលឲ្យហើយណាមើលតែប៉ុណ្ណឹងតើបងប្អូនចង់ភ្នែកអត់មើលទៅគិតថាស្រឡាញ់ចង់បានជាមួយឡានមួយគ្រឿងនេះអត់បើគិតថាតាមការរយៈឡាយបងប្អូនផ្ទាល់មើលទៅវាសមរម្យបាទតម្លៃល្មមមកអាចមើលចោចាចោបានតិចតួចទៀតណាបងប្អូនណាមិនមែនថាមិនចោអីទេដែរហ្នឹងហើយបាទអញ្ចឹងយើងមើលលេងទៅវាខ្ញុំគិតថាការឡាយបងប្អូននេះវាបាន 70-80% មិនបាន 100% ទាំងអស់ទេប៉ុន្តែយើងត្រូវបងប្អូនវាក៏ចំណេញពេលវេលាច្រើនដែរក្នុងការមើលបើសិនជាមើលប៉ុណ្ណឹងហើយគាត់ថាអាចទទួលយកបានបងប្អូនឡើងមកមើលផ្ទាល់បញ្ជាក់ឡានតែម៉ាស៊ីនថែមទៀតត្រូវតែម្ដងយើងនិយាយទៅថ្លៃអូខេវាអត់ខាតពេលវេលាក្នុងការមើលទេបាទព្រោះយើងបានឃើញខ្លះហើយហ្នឹងហើយបាទអញ្ចឹងគឺខាងក្នុងវាមានបានប៉ុណ្ណឹងការតុបតែងខាងក្នុងប៉ុណ្ណឹងណាបងប្អូនហ្នឹងហើយបាទកន្លែងតកង់ឡាននេះយើងមានមញ៉េមានលោកធូអីចាក់ចម្រៀងចាក់អីមកអែមអស់ហើយអញ្ចឹងណាបងប្អូនបាទស៊ីនរបស់វាប៉ុណ្ណឹងហ្នឹងហើយ
តោះយើងមើលទីក្រោមបន្តិចបាទនេះក្រោមមកថ្ងៃនេះជាងថតលម្អិតបាទមួយចាំបងប្អូនមើលណាសាច់ដែកវាយ៉ាងមិនដែរបាទលោកខ្ញុំថតនឹងមិនចង់ឲ្យបងប្អូនខាតពេលខាតជើងយូរទេមើលហើយបាទខាងក្រោមនេះយើងដាក់សាច់សាក់ស៊ីវាគឺបាទវានៅមកអែមបាទនៅមកសំរុំបាទសំរុំឡានមកទឹកយើងបានប៉ុណ្ណឹងបងប្អូនមើលណាបាទសាច់ដែកបាទមេវានេះទេទៅបាទស្អាតណាបងប្អូនទិញទៅមិនបាក់ភ័យយកទៅមើលបាទមេវានៅទទួលយកបាននៅយើងដាក់ក្រោមមេពណ៌ខ្មៅការពារច្រេះការពារពុកអីហើយបាទវានៅស្អាតសំរុំបាទដូចបងប្អូនមើលប៉ុណ្ណឹងហ្នឹងហើយបាទអញ្ចឹងបងប្អូនមើលត្រឡប់កលៀតលេងខ្លះទៀតទៅណាហ្នឹងហើយដើម្បីយើងមើលត្រួសទៅដល់20បាន 80% នៃឡានហ្នឹងដែរដល់ 20% ទៀតបងប្អូនមកមើលផ្ទាល់មកណាបាទបញ្ជាក់ផ្ទាល់ហើយយើងជិះបំផុតមកមើលផ្ទាល់ទេគ្រាន់តែខ្ញុំបង្ហាញនេះឲ្យបងប្អូនជាប្រយោជន៍ច្រើនដែរដែលក្នុងគាត់នៅឆ្ងាយអីគាត់មកកុំឲ្យខកជើងគាត់មកដឹងថាមើលទៅប៉ុណ្ណឹងដែរគាត់អាចទទួលយកបានយ៉ាងច្រើនខុសគ្នាតិចតួចពីការ live ផ្ទាល់ហ្នឹងបាទដូចបងប្អូនខ្ញុំមិនចង់នេះទេឡានយ៉ាងម៉េចខ្ញុំប្រាប់ប៉ុណ្ណឹងឡានភិនភាកយ៉ាងម៉េចខ្ញុំបង្ហាញប៉ុណ្ណឹងបាទចាំតិចសិនបាទទេមកបងចូលជាប់ឡានហើយបាច់អូនមើលទៅខាងក្រោយវាបានប៉ុណ្ណឹងកង់វានេះតាពីស្មោកតើអូនហត់ទេដែលស្គាល់មនុស្សដូចបងអូនជាមនុស្សល្អជាមនុស្សស្មោះត្រង់ពូតែសមនឹងល្អជាងបងឡានបាត់ស្អាតក្តីស្រឡាញ់បងធំធេងខ្លាំងណាស់ដៃខ្លាំងបងខ្មាស់ដល់ថ្នាក់លួចយំបាទហ្នឹងហើយចឹងខ្ញុំថាការអនឡាញនេះបានចឹងឃើញថាផិនភាកអូនជាមនុស្សល្អជាមនុស្សស្មោះត្រង់ពូតែសមនឹងប្រល្អជាងបងក្តីស្រឡាញ់អូនធំធេងខ្លាំងណាស់ពេលខ្លាំងបងខ្មាស់ដល់ថ្នាក់លួចយំទៅណាបាទទីតាំងនៅទីក្រុងភ្នំពេញទេបាទហ្នឹងហើយបាទខ្ញុំថតលម្អិតត្រួសបានប៉ុណ្ណឹងបាទមិនបាន 100% ទេឯកសារគ្រប់ពុនផ្លូវឈៀកអីមកកាផ្លេឲ្យបងប្អូនណាបងប្អូនទិញទៅយកទៅប្រើប្រាស់តែម្ដងមិនបាច់ហត់ចំណាយពេលវេលាច្រើនក្នុងការមើលឡានទី1ទី2បងប្អូននៅឆ្ងាយក្តីណាមើលឲ្យហើយប៉ុណ្ណឹងលម្អិតប៉ុណ្ណឹងតើអាចទទួលយកជាមួយឡានមួយគ្រឿងនេះដែរអត់បងប្អូនមើលឲ្យគិតថាតម្លៃសមរម្យឆ្នាំប៉ុណ្ណឹងឡានប៉ុណ្ណឹងដែរអាចគិតថាយកទៅរកស៊ីដឹកយកចំណូលបាទជួលឲ្យគេឬក៏ដឹកភ្ញៀវដឹកតំណែងដើម្បីបង្កើនចំណូលប្រាក់ចំណូលគ្រួសារទៀតគិតថាមានប្រយោជន៍សូមបងប្អូនមកមើលឲ្យបានមុនគេតន់ឡាននៅណាតន់ឡាននៅអញ្ចឹងលេខទូរស័ព្ទខ្ញុំដាក់3ប្រព័ន្ធនៅលើចំណងជើងវីដេអូទីតាំងនៅទីក្រុងភ្នំពេញបងថតមកណាត់ដើម្បីមើលផ្ទាល់ទៅណា
ចឹងអត់មានអីទៀតទេណាសូមអរគុណច្រើនសម្រាប់បងប្អូនសិនជាមានការ like ខុសឆ្គងឡើយណាសូមអធិស្ឋានខន្តីអភ័យទោសខ្ញុំផងណាបងប្អូនព្រោះខ្ញុំចង់ឲ្យបងប្អូនហ្នឹងសម្រួលចំណេញពេលវេលាច្រើនក្នុងការមើលឡានបងប្អូនគិតថាមានវិស័យភ្លាមមួយឡាននេះកុំភ្លេចណាមកមើលផ្ទាល់ចាក់ស្ដែងបន្ថែមទៀតទៅហើយនឹងយើងនិយាយតម្លៃចរចាចង់បានតិចតួចទៀតពេលដែលពេញចិត្តណាចឹងអរគុណច្រើនបងប្អូនកុំភ្លេចជួយ like ជួយ share ជួយ subscribe អ្នកមួយណាបើ subscribe ហើយអត់អីទេបើអត់ទាន់ subscribe សូម subscribe ហើយចុចសញ្ញាកណ្ដឹងផងចិត្តធ្វើអញ្ចឹងបងប្អូននឹងទទួលបានវីដេអូការផ្សាយពីការលក់ឡានថ្មីរាល់ថ្ងៃពីខ្ញុំបាទសូមជម្រាបលាបងប្អូនជូនពរសំណាងល្អបាយបាយ